បញ្ចូលលេខម្ដងម្ដងពិបាកណាស់មែនណាត្រូវចុចលេខម្ដងមួយច្រើនក៏ច្រើនយូក៏យូហើយធុញនឹងត្រូវផ្ទៀងឡើងវិញម្ដងទៀតមុនពេលបញ្ចូលអញ្ចឹងវីដេអូនេះខ្ញុំសំណែននាំនៅមុខងាររបស់ ABA Mobile មួយដែលអ្នកប្រើប្រាស់ដូចខ្ញុំគឺពេញចិត្តស្ដុកតែម្ដងហើយសំខាន់គឺវាជួយដល់ការងារខ្ញុំជាប្រចាំទៀតមុខងារមួយនោះគឺជាមុខងារដាក់ការវិភាគបញ្ចូលលុយទូរស័ព្ទដោយស្វ័យប្រវត្តិងាយស្រួលមែនតើជាពិសេសគឺសម្រាប់អ្នកដែលរវល់ការងារនិងឧស្សាហ៍ភ្លេចដូចខ្ញុំអញ្ចឹងមិនថាអ្នកទាំងអស់នេះប្រើប្រាស់ប្រព័ន្ធទូរស័ព្ទណានោះទេគឺយើងអាចកំណត់ឲ្យ ABA Mobile បញ្ចូលលុយដោយស្វ័យប្រវត្តិបានដោយយើងមិនចាំបាច់បញ្ចូលខ្លួនឯងនាំតែខាតពេលនោះទេមិនថាអ្នកទាំងអស់នេះចង់បញ្ចូលលុយមួយអាទិត្យម្ដងឬក៏មួយខែម្ដងគឺអ្នកទាំងអស់នេះអាចដាក់ការវិភាគបញ្ចូលលុយទូរស័ព្ទស្វ័យប្រវត្តិគឺតាមតម្រូវការដែលយើងមិនបាច់ពិបាកក្នុងការបញ្ចូលលុយដដែលរាល់ពេលដែលផុតសុពលភាពនោះទេដើម្បីដាក់ការវិភាគបញ្ចូលលុយទូរស័ព្ទដោយស្វ័យប្រវត្តិបានគឺអ្នកទាំងអស់នេះត្រូវចូលទៅកាន់កន្លែងបញ្ចូលលុយទូរស័ព្ទចុចបើកប៊ូតុងបង្កើតការវិភាគដាក់ឈ្មោះគំរូការវិភាគរបស់អ្នករើសយកជម្រើសការវិភាគទៅតាមគម្រោងទូរស័ព្ទដែលអ្នកភ្ជាប់បន្ទាប់មកជ្រើសរើសថ្ងៃណាមួយដែលត្រូវបញ្ចូលទឹកប្រាក់ហើយជ្រើសរើសយកថ្ងៃចាប់ផ្ដើមនិងថ្ងៃបញ្ចប់ការវិភាគរួចជួយយល់ព្រមជាចុងក្រោយជួយយកពាក្យថាបង្កើតការវិភាគបន្ទាប់មកពិនិត្យមើលព័ត៌មានម្ដងទៀតបន្ទាប់មកវិលលេខកូដសម្ងាត់របស់អ្នកជាការស្រេចហើយសម្រាប់អ្នកដែលមិនទាន់មាន app ABA Mobile នោះទេអ្នករងនេះអាច download រួចបើកគណនីរហ័សដើម្បីបានប្រើប្រាស់មុខងារទំនើបៗនិងឈិនមុខគេរបស់ ABA Mobile